តើអ្នកដឹងពីផលប៉ះពាល់នៃផ្លាស្ទិកដែលអ្នកបានប្រើប្រាស់ទេ? ក្នុងមួយថ្ងៃអ្នកប្រហែលទិញកាហ្វេមួយកែវពេលទៅធ្វើការដែលច្រកក្នុងផ្លាស្ទិក ខ្ចប់អាហារមុនពេលជួបជុំថ្ងៃត្រង់ដែលវេចខ្ចប់ដោយផ្លាស្ទិក បន្ទាប់មកទិញគ្រឿងទេសខ្លះៗទៅផ្ទះដែលវេចខ្ចប់ដោយផ្លាស្ទិក ក្នុងនោះមិនរាប់បញ្ចូលទាំងផ្លាស្ទិកដែលច្រកពីក្រៅ នេះហាក់ដូចជាមិនច្រើនទេប៉ុន្តែវានឹងកាន់តែកើនឡើងយ៉ាងរហ័ស ក្នុងឆ្នាំ 2015 យើងប្រើប្រាស់ផ្លាស្ទិកសម្រាប់ការវេចខ្ចប់ជាង 140 តោន មានតែ 9% នៃផ្លាស្ទិកបានផលិតត្រូវបានកែច្នៃឡើងវិញ 80% ទៀតត្រូវបោះចោលទៅក្នុងកន្លែងចាក់សំរាមឬក្នុងបរិស្ថាន ជារៀងរាល់ឆ្នាំផ្លាស្ទិកប្រហែល 13 លានតោនបានហូរចូលទៅក្នុងមហាសមុទ្រ សម្រាប់ 25 តោនមានទម្ងន់ស្មើដំរី 4 ក្បាលត្រូវបានបោះចោលជារៀងរាល់នាទី នេះជាបញ្ហាចម្បងព្រោះវាប៉ះពាល់ផ្ទាល់ដល់អ្នកនិងបរិស្ថាន ផ្លាស្ទិកភាគច្រើនមិនបំលែងទ្រង់ទ្រាយជីវសាស្ត្រទេ ផ្ទុយទៅវិញវាបំបែកបន្តិចម្ដងទៅជាបំណែកតូចៗដែលគេស្គាល់ថាជាបំណែកផ្លាស្ទិកតូចល្អិត ថង់ផ្លាស្ទិកនិងប្រអប់ស្នោ ប្រើប្រាស់ពេលរាប់ពាន់ឆ្នាំទើបរលួយពុកផុយ ដែលវាបាននឹងកំពុងបំពុលដីនិងទឹក ទោះបីជាផ្លាស្ទិកភាគច្រើនដែលអាចបំផ្លាញបានក៏ដោយ ក៏មិនងាយរលួយក្នុងបរិស្ថានដែរ ហើយវាកាន់តែប្រើពេលយូរក្នុងការបំផ្លាញទ្រង់ទ្រាយ ប្រសិនបើហូរចូលទៅក្នុងមហាសមុទ្រ ផ្លាស្ទិកប្រើបានតែមួយដងអាចធ្វើឲ្យគ្រោះធម្មជាតិកាន់តែធ្ងន់ធ្ងរតាមរយៈការធ្វើឲ្យស្ទះផ្លូវទឹក ការធ្វើឲ្យស្ទះផ្លូវទឹកវានឹងបង្កើតជាជំងឺរោគសត្វមូសនិងបង្កើនការចម្លងជំងឺដូចជាជំងឺគ្រុនចាញ់ ផ្លាស្ទិកជាច្រើនមានជាតិពុលពោះប្រសិនបើវាជ្រាបចូលទៅក្នុងខ្លួន វាបំផ្លាញប្រព័ន្ធប្រសាទសួតនិងប្រព័ន្ធបន្តពូជរបស់សត្វនិងមនុស្ស ប្រសិនបើយើងមិនកែប្រែការប្រើប្រាស់និងរបៀបដោះស្រាយកាកសំណល់ទេ នៅឆ្នាំ 2050 សំណល់ផ្លាស្ទិកប្រហែល 12 លានតោននឹងមាននៅកន្លែងចាក់សំរាមនៅក្នុងបរិស្ថាន តើពិភពលោកបែបនេះមែនទេដែលអ្នកនិងគូនរបស់អ្នកចង់រស់នៅ ធ្វើការផ្លាស់ប្ដូរដោយចាប់ផ្ដើមពីការសម្រេចចិត្ត ប្រសិនបើអ្នកមិនអាចប្រើប្រាស់វាឡើងវិញបានទេ សូមបដិសេធកុំប្រើប្រាស់វា